ស្ថានភាពមាសឃើញថានៅពេលនេះពិភពលោកកំពុងរង់ចាំមើលថាតើនៅថ្ងៃអនាគតមាសអាចនឹងក្លាយជារូបិយប័ណ្ណថ្មីរបស់ពិភពលោកឬក៏យ៉ាងណាគណៈដែលប្រាក់ដុល្លារអាមេរិកបានបាត់បង់នៅអានុភាពរបស់ខ្លួនជាបន្តបន្ទាប់ជាការពិតណាស់ថាភាពវឹកវរនៅក្នុងពិភពលោកនឹងការដាក់ទណ្ឌកម្មលើប្រទេសរុស្ស៊ីបានបង្ខំឲ្យប្រទេសជាច្រើនងាកមកទូទាត់ជារូបិយប័ណ្ណក្នុងស្រុកដែលធ្វើឲ្យប្រាក់ដុល្លារអាមេរិកលែងជាជម្រើសតែមួយគត់សម្រាប់ប្រតិបត្តិការទូទាត់ជាសកលទៀតហើយម្យ៉ាងវិញទៀតតម្រូវការមាសក្នុងរយៈពេល 2-3 ឆ្នាំចុងក្រោយនេះក៏បានកើនឡើងយ៉ាងខ្លាំងមិនធ្លាប់មានផងដែរខណៈដែលមហាយចិនកំពុងសម្រុកទិញមាសទុកយ៉ាងច្រើនសន្ធឹកសន្ធាប់ឥតឈប់ឈរព្រមទាំងបានអំពាវនាវឲ្យប្លុកប្រទេសព្រីសសម្រុកទិញមាសទុកទៀតផងចាប់តាំងពីសង្គ្រាមលោកលើកទី1មកប្រាក់ដុល្លារអាមេរិកមានសារៈសំខាន់កាន់តែខ្លាំងឡើងនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ពិភពលោកនៅពេលដែលបណ្ដាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកចាប់ផ្ដើមផ្ដល់មាសជាថ្នូរនិងទំនិញនាំចូលរបស់ពួកគេសហរដ្ឋអាមេរិកក៏បានក្លាយជាប្រទេសដែលមានមាសបំរុងដ៏ធំបំផុតរបស់ពិភពលោកជាផ្លូវការដែរបន្ទាប់ពីសង្គ្រាមបានបញ្ចប់ប្រទេសជាច្រើនបានភ្ជាប់រូបិយប័ណ្ណរបស់ពួកគេទៅនឹងប្រាក់ដុល្លារអាមេរិកហើយក្រោយស្តង់ដារមាសបានបញ្ចប់ប្រាក់ដុល្លារអាមេរិកក៏បានក្លាយជារូបិយប័ណ្ណដ៏ពេញនិយមបំផុតនៅលើពិភពលោកប្រទេសទាំងអស់បានចាប់ផ្ដើមរក្សាទុកទុនបំរុងអន្តរជាតិក្នុងទម្រង់ជាប្រាក់ដុល្លារអាមេរិកដូច្នេះហើយនៅក្នុងឆ្នាំ1999ចំណែកនៃប្រាក់ដុល្លារអាមេរិកនៅក្នុងទុនបំរុងអន្តរជាតិសរុបរបស់ពិភពលោកបានកើនឡើងរហូតដល់ 71% ឯណោះក្នុងពេលជាមួយគ្នានោះដែរប្រទេសជាច្រើននៅអឺរ៉ុបក៏បានសម្រេចចិត្តទទួលយករូបិយប័ណ្ណរួមមួយឲ្យឈ្មោះថាប្រាក់អឺរ៉ូដោយសារតែបែបនេះចំណែកនៃប្រាក់ដុល្លារអាមេរិកក្នុងនាមជារូបិយប័ណ្ណបំរុងរបស់ពិភពលោកក៏ចាប់ផ្ដើមធ្លាក់ចុះយោងតាមមូលនិធិរូបិយប័ណ្ណអន្តរជាតិបានបង្ហាញថាចំណែកនៃប្រាក់ដុល្លារអាមេរិកជាទុនបំរុងអន្តរជាតិរបស់ពិភពលោកបានធ្លាក់ចុះជាបន្តបន្ទាប់ដោយបានធ្លាក់ចុះពី 62% ក្នុងឆ្នាំ2010មកនៅត្រឹម 59% នៅក្នុងឆ្នាំ2020និងមកនៅត្រឹម 58.41% ក្នុងឆ្នាំ2023ទោះជាសារៈសំខាន់នៃប្រាក់ដុល្លារអាមេរិកកំពុងថយចុះក៏ដោយក៏វានៅតែជារូបិយប័ណ្ណដែលពេញនិយមបំផុតរបស់ពិភពលោកដដែលជាការកត់សម្គាល់ប្រាក់អឺរ៉ូស្ថិតនៅលំដាប់ទី2ដែលមានកម្រិតខុសគ្នាឆ្ងាយដោយមានចំណែកត្រឹមតែ 20% ប៉ុណ្ណោះនៃទុនបំរុងរបស់អន្តរជាតិតែទន្ទឹមនឹងប្រាក់រូបីរបស់ឥណ្ឌា1ដុល្លារអាមេរិកស្មើនឹង 4.66 រូបីប៉ុណ្ណោះនៅក្នុងឆ្នាំ1964ប៉ុន្តែពេលនេះវាបានឈានដល់ 83.4 រូបីក្នុង1ដុល្លារខណៈដែលដុល្លារអាមេរិកហក់ឡើងខ្លាំងផងដែរមួយរយៈពេលចុងក្រោយនេះចលនាធ្វើបដិដុល្លារនិយកម្មឬការឈប់ប្រើប្រាស់ប្រាក់ដុល្លារអាមេរិកសម្រាប់ការទូទាត់ពាណិជ្ជកម្មអន្តរជាតិកំពុងផុសផុលខ្លាំងនៅលើពិភពលោកដោយសារតែការឡើងថ្លៃនៃប្រាក់ដុល្លារអាមេរិកជាបន្តបន្ទាប់ស្ទើរតែគ្រប់ប្រទេសជាពិសេសប្រទេសកំពុងអភិវឌ្ឍបានរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងររដ្ឋាភិបាលនៃប្រទេសឥណ្ឌានិងធនាគារកណ្ដាលឥណ្ឌាបានព្យាយាមឥតឈប់ឈរដើម្បីបង្កើននៅទូនាទីរបស់ប្រាក់រូបីនៅក្នុងការទូទាត់ពាណិជ្ជកម្មអន្តរជាតិជាលទ្ធផលឥណ្ឌាបានចុះកិច្ចព្រមព្រៀងជាមួយនឹងប្រទេសរហូតដល់20ឯណោះម្យ៉ាងវិញទៀតដោយសារភាពលំបាកនៅក្នុងប្រតិបត្តិការទូទាត់ពាណិជ្ជកម្មអន្តរជាតិដែលបង្កឡើងដោយភាពចលាចលនិងជាពិសេសទណ្ឌកម្មដែលដាក់ដោយសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសអឺរ៉ុបមកលើប្រទេសរុស្ស៊ី
កិច្ចខិតខំប្រឹងប្រែងទូទាត់ជារូបិយប័ណ្ណក្នុងស្រុកក៏បានកើនឡើងនៅក្នុងប្រទេសផ្សេងៗទៀតផងដែរការមិនពេញចិត្តរបស់ពិភពលោកចំពោះប្រាក់ដុល្លារអាមេរិកមានរិតតែខ្លាំងឡើងដោយសារតែសហរដ្ឋអាមេរិកបានរឹបអូសទុនបំរុងជាប្រាក់ដុល្លារទាំងអស់របស់រុស្ស៊ីក្រោយរុស្ស៊ីចូលឈ្លានពានលើប្រទេសអ៊ុយក្រែនប្រទេសផ្សេងៗទៀតបានដឹងខ្លួនថាពួកគេអាចប្រឈមនឹងបញ្ហាទូទាត់ប្រាក់ដោយប្រទេសរុស្ស៊ីនៅថ្ងៃខាងមុខដូច្នេះហើយពួកគេកំពុងខិតខំយ៉ាងខ្លាំងដោយទី1ប្រឹងទូទាត់ជារូបិយប័ណ្ណក្នុងស្រុកនិងទី2ប្រឹងបង្កើននៅទុនបំរុងជាមាសចំនួនឲ្យប្រាក់ដុល្លារអាមេរិកជាការប៉ុណ្ណោះនៅប៉ុន្មានឆ្នាំចុងក្រោយនេះមហាយាចិនដែលជាសមាជិកស្ថាបនិកនៃប្លុកប្រទេសប៉ារីសកំពុងសម្រុកទិញមាសយ៉ាងច្រើនសន្ធឹកសន្ធាប់និងឥតឈប់ឈរហើយក៏បានអំពាវនាវឲ្យប្លុកប្រទេសប៉ារីសបង្កើនក្នុងការទិញមាសទុកជាទុនបំរុងចំនួនឲ្យប្រាក់ដុល្លារអាមេរិកផងដែរជាហេតុធ្វើឲ្យហាងឈើមាសហក់ឡើងកាន់តែខ្ពស់ទៅខ្ពស់ទៅដោយសារតែកត្តាទាំងប៉ុន្មានខាងលើនេះក្រុមអ្នកជំនាញមើលឃើញថានៅថ្ងៃអនាគតមាសអាចនឹងក្លាយជារូបិយប័ណ្ណថ្មីរបស់ពិភពលោកជំនួសឲ្យប្រាក់ដុល្លាររបស់អាមេរិក។